ជម្រាបសួរបងប្អូនទាំងអស់គ្នាសាជាថ្មីជួបគ្នាម្ដងទៀតជាមួយនឹងពាក្យសូដូចដែលមានន័យខុសគ្នាពាក្យសូដូចនេះបងប្អូនសូមបញ្ចូលតិចបងប្អូនណាកន្លែងទៅបងប្អូនខ្លះឆ្ងល់ថាម៉េចពាក្យបច្ចេកទេសមិនយកមកប្រើពាក្យបច្ចេកទេសហ្នឹងដែលមានន័យថាពាក្យសូដូចហ្នឹងគឺពាក្យសតិសសោណាណាពាក្យសតិសសោប៉ុន្តែណាពាក្យសតិសសោនឹងគឺសំដៅលើពាក្យដែលមានសូដូចឬសូប្រហាក់ប្រហែលគ្នាឬស្រដៀងគ្នាប៉ុន្តែមានន័យខុសគ្នាណានេះពាក្យនេះប៉ុន្តែมันបានប្រើពាក្យនឹងទេដោយសារសូមប្រើពាក្យជាសំនៀងជាពាក្យសម្រាយតែម្ដងដើម្បីបងងាយយល់ណាអញ្ចឹងពាក្យដែលសូដូចក្នុងថ្ងៃនេះគឺយើងមានពីរពាក្យពាក្យចាចរដាក់ស្អាតនឹងរយើងអានថាចាមួយទៀតចរដាក់ស្អាតនឹងរដាក់ស្អុហើយតនខិតណាតើពាក្យទាំងពីរនឹងមានន័យផ្សេងគ្នាយ៉ាងណាសូមតាមដានដូចតទៅទី1គឺចាចានេះថ្នាក់ពាក្យជាកិរិយាសព្ទណាថ្នាក់ពាក្យជាកិរិយាសព្ទអញ្ចឹងចាជាថ្នាក់ពាក្យជាកិរិយាសព្ទនេះមានន័យថាសរសេរឬគូដោយដៃណាណាយើងសរសេរណាសំទោសណាសរសេរឬគូណាដោយដែកដោយដែកស្រួចដោយរបស់ស្រួចរបស់មុតដាក់របស់មុតទៅបងប្អូនគេលោកបងប្អូនស្រួចក៏បានស្រួចទៅស្រួចយល់ណាដោយដែកស្រួចយើងចានឹងជាកិរិយាសព្ទមានន័យធ្វើឲ្យវាស្រួចឧទាហរណ៍ថាយើងចាចាអ្វីមួយចាសត្រាស្លឹកក្រិតណាឧទាហរណ៍ចាសត្រាឧទាហរណ៍យើងនិយាយថាចាសាស្ត្រានេះហេចាសត្រានឹងគឺមានន័យចាក្បួនព្រោះសត្រានេះគឺសំដៅលើក្បួនច្បាប់គឺសៀវភៅនឹងឯងចាក្បួនច្បាប់ផ្សេងផ្សេងយើងហៅថាចាសត្រាដូចយើងច្រើនពាក្យថាចាសត្រាស្លឹករឹតណាណាស្លឹករឹតដែលបុរាណយើងទុកក្បួនច្បាប់ឯហ្នឹងគឺអត់សរសេរនៅកតាយើងធម្មតាទេគឺសរសេរនៅនៅលើដើមមែកធាងឈើម្យ៉ាងដែលហៅថាដើមទ្រាំងស្លឹកទ្រាំងឯហ្នឹងគេយកមកសរសេរយកមកចាជាក្បួនច្បាប់តែចាលើក្រាំងយើងហៅថាក្រាំងខ្លះយើងហៅថាក្រាំងណាចាក្រាំងអីចឹងទៅណាចាក្រាំងចាហ្នឹងគឺសំដៅលើសរសេរដោយចាតិចតិចណាបងប្អូនយល់ហើយណាពាក្យថាចាហ្នឹងហើយមិនត្រឹមតែចាឬស្លឹកឬថាចាលើដៃចាលើថ្មចាឈ្មោះចំណាំហ្នឹងគឺសរសេរឈ្មោះចំណាំឲ្យច្រើននៅក្នុងចម្រៀងគេច្រើនច្រៀងគេយើងចាឈ្មោះអូនបងនៅលើផ្ទាំងថ្មដើម្បីទុកជាសាក្សីទៅថ្ងៃក្រោយទៀតហ្នឹងណាហ្នឹងអញ្ចឹងចាឈ្មោះអូនបងហ្នឹងមានន័យថាសរសេរឈ្មោះឬគូឈ្មោះអូនបងនៅលើផ្ទាំងថ្មណាចាហ្នឹងគឺសរសេរឬគូដោយរបស់មុតស្រួចរបស់ដែកស្រួចអីជាដើមហ្នឹងនៃទី1ណារបស់ពាក្យចាឯនៃទី2នៃទី2នេះគឺថ្នាក់ពាក្យជានាមណានេះត្រពិជានាមនាមហ្នឹងគឺយើងមានន័យថាដើមចាបងប្អូនណាដើមចាដើមចានេះឈ្មោះឈើដើមចាជាឈ្មោះរបស់ឈើណាណាឈ្មោះរបស់ឈើឈ្មោះដើមចាហ្នឹងបងប្អូនប្រហែលជាស្គាល់ណាដើមចាហ្នឹងគឺជាប្រភេទដើមចាម្យ៉ាងដែលមានធំដែរចង្កាលបើវាធំទៅអោប2អោប3អោបឬក៏មួយអោបប៉ុន្តែតាមធម្មតាអាចអោបមួយអោបឬ2អោបព្រោះដើមចាហ្នឹងបើឥឡូវយើងចង់បាត់ពូជហើយហើយដើមចាហ្នឹងស្លឹកវាយើងយកមកធ្វើជានំយកមកវិចជានំនំថ្នោតនំអីនំថ្នោតហ្នឹងគឺយើងធ្វើពីស្លឹកចាហ្នឹងឯងឥឡូវដូចជាមាននៅឃើញប្រើមួយមួយដែរតែគេលក់បើបងប្អូនចង់ស្គាល់ស្លឹកចាហ្នឹងយ៉ាងម៉េចបងប្អូនទៅទិញនំថ្នោតព្រោះនំថ្នោតឥឡូវនេះភាគច្រើនគឺអត់សូវប្រើស្លឹកឥឡូវប្រើស្លឹកចេកប៉ុន្តែនៅមានមួយមួយដែរដែលគេប្រើស្លឹកចាណាហើយដើមចាហ្នឹងគឺជាប្រភេទដើមឈើម្យ៉ាងដែលមានសម្បុរក្រហមមិនមែន
ដើមឈើនឹងសម្បល់ក្រហមនេះចង់និយាយថាដើមឈើនឹងសម្បល់ខៀវធម្មតាប៉ុន្តែផ្កាគឺក្រហមណានិយាយរៀងច្រឡំគឺសំដៅលើផ្កានឹងមានក្រហមឆ្អិនឆ្អៅណាផ្កាក្រហមណាស្តៀងអណ្ដាតភ្លើងណាយ៉ាងថាផ្កាចាផ្កាអីចឹងណាបងប្អូនណាផ្កាចាសំពងផ្កាចាបងប្អូនណែលឺណាណាផ្កាចាគឺចាមានរនឹងណាសំពងផ្កាចាបត់ភ្លេងការច្រើនច្រៀងណាហ្នឹងគឺចាហ្នឹងមានន័យ2ហ្នឹងពាក្យគាត់ថាចាមានរហ្នឹងគឺសរសេរបាន2ទី1ចាគឺសរសេរឬគូសដោយគ្រឿងផ្សេងផ្សេងទាំងចាហ្នឹងមានន័យ2ហ្នឹងទី1ដោយសរសេរហើយទី2គឺជាឈ្មោះប្រភេទនៃដើមឈើហ្នឹងអាហ្នឹងន័យទី1មកចាហ្នឹងឥឡូវសុំលុបហើយក៏ដាក់ឃីនេះតូចទឹកសំបញ្ចូលចាទី2ចាទី2ណានេះឋានៈពាក្យជានាមឋានៈពាក្យជានាមចានឹងបងប្អូនប្រហែលជាមិនសូវឃើញទេពីព្រោះយើងក្នុងពាក្យខ្មែរយើងមួយចំនួនក្នុងសម័យបច្ចុប្បន្នហ្នឹងដូចជាមិនសូវឃើញមិនសូវអីសឹងថាអត់ត្មងមិនសូវដែលឃើញទេសំបីអ្នកដែលកំពុងតែនិយាយផ្ទាល់ក៏កម្រឃើញពាក្យហ្នឹងណាទឹកមិនឃើញប្រហែលជាប្រហែលខែមុននេះបានឃើញពាក្យហ្នឹងឆ្ងល់ណាតែឥឡូវបានដឹងន័យខ្លះហ្នឹងក៏យកមកបញ្យល់បងប្អូនណាចែករំលែកទៅអញ្ចឹងចាហ្នឹងឋានៈពាក្យជានាមហ្នឹងមានន័យថាមាសណានេះមានន័យថាមាសណាមានន័យថាមាសប៉ុន្តែយើងមិនសូវប្រើបងប្អូនណាហ្នឹងនាមយើងប្រែថាមាសដល់ពេលគុណនាមពូពាក្យហ្នឹងដើរតួពីរណាដល់ពេលគុណនាមណាគុណនាមប្រែថាល្អណាល្អប្រែល្អឬប្រែថាថ្លៃថ្លាណាថ្លៃថ្លាណាល្អឬថ្លៃថ្លានឹងពាក្យចាហ្នឹងចឹងនឹងគុណនាមប្រែល្អហ្នឹងហើយនេះបុរាណពាក្យបុរាណច្រើនប្រើនេះឧទាហរណ៍ថានេះអាលើបងប្អូននេះមាសហ្នឹងនិយាយថាពាក្យចាស្ត្រីនេះដាក់ស្រីទៅស្រីពាក្យចាពាក្យចាណាសអូអញ្ចឹងពាក្យចាហ្នឹងគឺសំដៅឬស្រីពាក់មាសហើយដល់ពេលនេះយើងឧទាហរណ៍មកស្រីចាស្រីចាស្រីចាហ្នឹងគឺស្រីល្អហ្នឹងស្រីដែលមានសភាពរៀបសារទន់ភ្លន់ឬស្រីដែលមានលម្អដូចជាមាសឬស្រីដែលមានចរិយាថ្លៃថ្នូរចរិតរឹកពាអីប្រសើរល្អខ្ពង់ខ្ពស់ណាអញ្ចឹងទៅនឹងហៅស្រីចាឬក៏ស្រីពាក់ចាសំដៅលើស្រីពាក់មាសហើយកាលណាយើងនិយាយស្រីចាមនុស្សចាស្រីចាមនុស្សចាណាមនុស្សចាមនុស្សចាហ្នឹងគឺមនុស្សល្អណាមនុស្សល្អប៉ុន្តែយើងមិនសូវប្រើណាណាមនុស្សល្អកាលណាប្រើអញ្ចឹងគឺសំដៅលើគុណនាមហើយពីព្រោះគុណនាមគឺឈរក្បែរនាមគឺបញ្ជាក់ន័យឲ្យនាមហ្នឹងណាណាហ្នឹងជាពាក្យគុណនាមហើយដល់ពេលនេះនាមវិញពូស្រីពាក់ចាគឺស្រីពាក់មាសណាមនុស្សចាស្រីចាហ្នឹងគឺសំដៅស្រីល្អមនុស្សល្អអញ្ចឹងប៉ុណ្ណឹងចុះបងប្អូនណាបញ្យល់ពាក្យ2ហ្នឹងប៉ុណ្ណឹងបងប្អូនសង្ឃឹមថាបងប្អូននឹងអាចយល់បានហើយថ្ងៃក្រោយទៅតួបងប្អូនឃើញមើលក្នុងសិភៅអីឃើញពាក្យហ្នឹងទៅបងប្អូនលែងឆ្ងល់ហើយណាបើបងប្អូនអត់ទាន់បានមើលអត់ទាន់បានរៀនអត់ទាន់បានអីទេប្រហែលជាឆ្ងល់ណាអញ្ចឹងយើងមើលឲ្យដឹងឲ្យចេះឲ្យច្រើនទៅព្រោះពាក្យយើងមានច្រើនណាស់ពាក្យខ្មែរយើងមកចំនួននៅមានចំនួនច្រើនណាស់ដែលយើងមិនដែលដឹងមិនដែលឮមិនមែនថាអីទេពាក្យហ្នឹងគឺវាមានប៉ុន្តែយើងមិនដែលយកមកប្រើណាវានៅតែក្នុងវចនានុក្រមវានៅតែក្នុងក្បួនច្បាប់បុរាណអីជាដើមអញ្ចឹងទៅហើយដល់យើងអត់យកប្រើពាក្យហ្នឹងវាដូចជាបាត់ទៅណាហើយដល់ពេលយើងឃើញមកថ្មីយើងស្ងល់ទេថាចុះពាក្យហ្នឹងមកពីណាឯងមិនដែលឃើញអីអញ្ចឹងទៅហ្នឹងហើយ
bởi rằng bất bị nâng miền của thầy dương đại dương mà bà nè chẳng bà đang cho bà bố nó sọc sắp bài được ở nia chùm riêng lìa chụp nia nó vẹt cao tiết vẹt thì lấy dương vẹt xám buồn dương chám chụp nia nó vẹt thì xám pram tiết.